យើងគឺខ្លាចេនសុកខ្ញុំចង់ជម្រាបប្រិយមិត្តឲ្យបានជ្រាបថាមានបងប្អូនណាមួយចំនួនបានខមមិនសួរមកអង្គពួកប្រាជ្ញយើងថាម៉េចក៏បាត់ខ្លាចេនសុកលែងឃើញចេញឡាយសូមានប្រិយមិត្តណាឆ្ងល់ដែរទេថាហេតុអីបានជាដៃគូរបស់អង្គពួកប្រាជ្ញយើងគឺខ្លាចេនសុកលែងឃើញវត្តមានឡាយសូដូចមុនទៀតឥឡូវបាត់ហើយលែងឃើញហើយអាខោនគាត់នៅគាត់នៅផុសប្រៃប្រៃប្រៃតែឡាយសូលែងមានហើយហើយបងប្អូនមួយចំនួននឹកនឹកចែមសុកថាខាងមិនក្បាត់ចែមសុកមិនក្បាត់តាសុកមិនក្បាត់តាចែមអីចឹងទៅឆ្ងល់ដែរទេថាឆ្ងល់ចង់ជម្រាបបងប្អូនថាពេលនេះចេមសុកបានប្រកាសនៅក្នុងប្រព័ន្ធ Telegram ថាគាត់ឈប់លេង Facebook ហើយតែគាត់លេងជាលក្ខណៈអត្តបទហើយ Live Show តាម Facebook គាត់ឈប់ហេតុដែលគាត់ឈប់គឺដោយសារតែគាត់ឥឡូវនេះបដូរយុទ្ធសាស្ត្រលេងគាត់បានបើក group Telegram ឥឡូវនេះមាន1300អ្នកជាងនៅក្នុងបន្ទប់ផ្សាយរបស់គាត់គាត់លេង Telegram ហើយបងប្អូនឆ្ងល់មួយលានបញ្ហាអញ្ជើញទៅសួរចេនសុកចេនសុកឆ្លើយបានទាំងអស់ណែវិជ្ជាអញ្ចឹងឡាយសូគាត់មិនដឹងថាតើគេលោកថ្ងៃក្រោយគាត់បដូរអាកប្បកិរិយាគាត់យ៉ាងម៉េចអានឹងយើងមិនដឹងទេតែចំពោះមុខគាត់បានសន្យាគាត់បានប្រកាសនៅក្នុង Telegram ថាគាត់សូមសំងំក៏ប្រើពាក្យណាគាត់សូមអនុញ្ញាតសំងំលេងនៅក្នុង Telegram វិញប៉ុណ្ណឹងតែចឹងពុកប្រាជ្ញចប់ហើយដូច្នេះគឺចាប់ពីពេលនេះទៅនៅតែអង្គពុកប្រាជ្ញរបស់យើងទៅតងល់តលទៀតហើយបាទតែមិនថ្មីទេណាបាទមិនថ្មីទេហើយក៏អរគុណខ្លៅចេមសុកមួយរយៈកន្លងមកនេះដែលតែងតែកំដរដៃណែងណងណែងណងបងប្អូនយើងចប់ពីអង្គពុកប្រាជ្ញក៏ងាកទៅស្ដាប់អរិយនៃចេមសុកណាផុតពីចេមសុកក៏មកស្ដាប់អង្គពុកប្រាជ្ញតែឥឡូវនេះបាត់ដៃគូមកចំហៀងទៅហើយចង់ជម្រាបបងប្អូននៅក្នុងសង្គម Facebook អានៅសង្គមអលែងណែ YouTube ក៏អញ្ចឹងដែរណាបងប្អូនដែលនិយមតាមដានចេនសុកតាម YouTube ក៏បាត់ដែរបាទបាត់ហើយបាទអាចមើលបានតែ YouTube ចាស់ចាស់របស់គាត់ទេសម្រាប់ YouTube ថ្មីគឺអត់វាសារតែ YouTubeវាកាត់ចេញពី live show Facebook ពេលណាបាត់ live show Facebook ស្មើនឹងបាត់ YouTube ដែរវាបាត់ទាំងព្រមអញ្ចឹងទៅណាបងប្អូនណាបាទអញ្ចឹងសូមបងប្អូនជ្រាបបញ្ហានេះតាមការគូអញ្ចឹងទៅបាទហើយនៅនីតិចុងក្រោយនេះណាខ្ញុំចង់ឲ្យបងប្អូនស្ដាប់កំសាន្តនៅបទចម្រៀងមួយបទបទនេះមិនមែនដែលយើងចាក់លើកមុនឌឺដងកំប្លែងលេងជាមួយសំនឹងស៊ីទេបទនេះមានគឺជាបទថ្មីបំផុតរបស់ក្រុមសិល្បករមួយក្រុមចិនពេលដែលគាត់បានអញ្ជើញមកលេងនៅកំពង់សោមគាត់ក៏ចាប់អារម្មណ៍អំពីទិដ្ឋភាពនៅក្រុងកំពង់សោមរបស់យើងបាទចឹងហើយគាត់បានបង្កើតបទចម្រៀងតែច្រៀងជាភាសាចិនរៀបរាប់អំពីទិដ្ឋភាពរកស៊ីវិនិយោគនិងសម្រាប់របស់ក្រុងកំពង់សោមតែវាសោកស្ដាយដោយសារផលិតកម្មរបស់ខ្មែរយើងនឹងអត់ទាន់មានណានាច្រៀងជាភាសាខ្មែរទេគេលោកភាពសវត្តអីគេយកមកច្រៀងជាភាសាខ្មែរអានឹងខ្ញុំក៏មិនដឹងទេណាអញ្ចឹង